បាញ់ត្រីវិញម្ដងបាទហ្គេមបាញ់ត្រីនេះគឺធ្វើឲ្យសិស្សសានុសិស្សក៏ដូចជាយុវចាស់បាទយុវចាស់ក៏ចូលចិត្តដែរបាទក៏ចូលចិត្តដែរបាទឃើញទៅកន្លែងមួយមួយហ្នឹងឃើញគាត់គួយចុចចុចចុចឡើងអូដល់គាត់ជក់គាត់ណាបាទសាលាខណ្ឌដូនពេញដឹកនាំដោយលោកច័ន្ទបណ្ឌិតបាទច័ន្ទបណ្ឌិតនាយករងរដ្ឋបាលខណ្ឌដូនពេញនិងសមាជិកមូលដ្ឋានបានបើកកិច្ចសហប្រតិបត្តិការចូលបង្ក្រាបទីតាំងបើកហ្គេមបាញ់ត្រីនិងហ្គេមបៀចំនួន2កន្លែងស្ថិតនៅផ្លូវលំក្រមទី25សង្កាត់ស្រះចកខណ្ឌដូនពេញដោយរឹបអូសទូហ្គេមបាញ់ត្រីបានចំនួន3ទូនិងហ្គេមបៀនឹងបានចំនួន25ទូបាទហើយហេតុការណ៍ខត់នេះធ្វើឡើងនៅវេលាម៉ោង11និង30នាទីព្រឹកថ្ងៃទី12ខែមីនាបន្តបន្តការនេះគឺដកហូតបានទូហ្គេមបាញ់ត្រីចំនួន3ទូនិងទូហ្គេមបាន25ដែលរឹបអូសយកតែរសាទុកនៅឯខណ្ឌបណ្ដោះអាសន្នរងចាំការដោះស្រាយផងដែរមន្ត្រីនគរបាលបានដឹងថាក្រោយពីទទួលបានព័ត៌មានទីតាំងខាងលើបើកហ្គេមលេងមួយថ្ងៃមួយថ្ងៃគឺមានអ្នកលេងចូលច្រើនក្នុងនោះគឺមានទាំងសិស្សកិច្ចសាលាមិនចូលរៀនទាំងក្រុមពួកចៅឆក់ចៅប្លន់ទៅពពាក់ពពូននៅទីនោះទៅលោកអភិបាលខណ្ឌដូនពេញនឹងជាប្រធានគណៈកម្មការឯកភាពលោកគួចចម្រើនបញ្ជីឲ្យមានការចុះទៅបង្ក្រាបតែម្ដងទៅបាទនេះគឺយើងឃើញថាបង្ក្រាបបន្តបន្តអញ្ចឹងហើយប្រជាពលរដ្ឋតែគាត់ឃើញមិនល្អគាត់រាយការណ៍មកខាងទូរទស្សន៍ឬក៏តាមបណ្ដាញប្រព័ន្ធផ្សព្វផ្សាយព្រោះឥឡូវទំនើបណាស់បើថាគាត់ផ្សព្វផ្សាយបានគាត់បោះ Facebook ហើយបាទអញ្ចឹងគាត់ដាក់ Facebook អញ្ចឹងទៅបាទដើម្បីឲ្យសមាជិកយើងខ្លះគាត់ចេះតែមើលមិនឃើញបាទឥឡូវយើងបញ្ចប់តែប៉ុណ្្នឹងចុះ